ប្រិយមិត្តជាទីមេត្រីដឹងកូរ៉េខាងជើងដឹកអាវុធឲ្យរុស្ស៊ីប៉ុន្មានកុងតឺន័រហើយដើម្បីយកទៅច្បាំងនៅអ៊ុយក្រែនខណៈសង្គ្រាមអូនឡាញមិនដឹងថ្ងៃណាអាចបញ្ចប់រុស្ស៊ីកំពុងមានតម្រូវការសភាវុធជាច្រើនបន្តបន្ទាប់ទៀតដើម្បីយកទៅធ្វើសឹកសង្គ្រាមនៅអ៊ុយក្រែនហើយមួយនៅក្នុងចំណោមអ្នកផ្គត់ផ្គង់អាវុធដ៏សំខាន់របស់ទីក្រុងមូស្គូគឺប្រទេសកូរ៉េខាងជើងបើយោងតាមរបាយការណ៍របស់កូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានឲ្យដឹងថាក្រុងឈុងយ៉ាងអាចនឹងកំពុងដឹកសភាវុធឲ្យរុស្ស៊ីក្នុងចំនួនមិនតិចនោះទេដោយយ៉ាងហោចណាស់ក៏មាន 10,000 កុងតឺន័រដែរអាមេរិកបានចោទប្រកាន់កូរ៉េខាងជើងជាលើកដំបូងថាបានចាប់ផ្ដើមលក់អាវុធឲ្យរុស្ស៊ីតាំងពីខែកញ្ញាឆ្នាំ2022កន្លងទៅពោលគឺរយៈពេល7ខែបន្ទាប់ពីផ្ទុះមានសង្គ្រាមនៅអ៊ុយក្រែនយ៉ាងណាមិញនៅកាលនោះកូរ៉េខាងជើងបានបដិសេធមិនទទួលស្គាល់នោះឡើយបន្ទាប់មកនៅចុងខែសីហាឆ្នាំ2023សេតវិមានបានព្រមានលោក Vladimir Putin មេដឹកនាំរុស្ស៊ីនិងលោក Kim Jong Un មេដឹកនាំកូរ៉េខាងជើងដោយចោទថាអ្នកទាំងពីរបានលួចចរចារឿងគុតគងអាវុធដោយសម្ងាត់រួមមកនៅក្នុងខែកញ្ញាលោក Kim Jong Un ក៏បានទៅធ្វើទស្សនកិច្ចនៅតំបន់ភាគខាងកើតប្រទេសរុស្ស៊ីហើយប៉ុន្មានសប្តាហ៍បន្ទាប់មន្ត្រីអាមេរិកក៏បានប្រកាសថាកូរ៉េខាងជើងបានលួចដឹកអាវុធជាង 1,000 កុងតឺន័រឲ្យទៅរដ្ឋាភិបាលទីក្រុងមូស្គូសម្រាប់ប្រើប្រាស់នៅក្នុងសង្គ្រាមលោកមកដល់ខែមិនិនាឆ្នាំ2024អាមេរិកបានបញ្ជាក់ថាអាវុធដែលកូរ៉េខាងជើងលួចដឹកទៅឲ្យរុស្ស៊ីមាន77កុងតឺន័រឯណោះចំណែកឯកូរ៉េខាងត្បូងវិញបានរៀបរាប់ថាអាវុធដែលកូរ៉េខាងជើងដឹកទៅរុស្ស៊ីអាចជាប្រភេទគ្រាប់កំភ្លើងធំប្រវែង152មីលីម៉ែត្រក្នុងចំនួន3លានគ្រាប់ក៏ដូចជាប្រភេទគ្រាប់រ៉ុកកែតប្រវែង120មីលីម៉ែត្រក្នុងចំនួនច្រើនជាង500,000គ្រាប់លោកស៊ីនវុកស៊ីករដ្ឋមន្ត្រីការបរទេសរុស្ស៊ីខាងត្បូងបានធ្វើការប៉ាន់ប្រមាណកាលពីពេលថ្មីៗនេះថាចំនួនអាវុធដែលដោះដូររវាងទីក្រុងឈុងយ៉ាងនិងក្រុងមូស្គូបានកើនឡើងដល់ខ្ទង់10,000កុងតឺន័រហើយបន្ថែមពីនេះកូរ៉េខាងត្បូងថាអាវុធដែលដោះដូរអាចមានដូចជាមីស៊ីលប្រឆាំងរថក្រោះមីស៊ីលបាញ់ទៅលើអាកាសកំភ្លើងធំកំភ្លើងវែងប្រព័ន្ធបាញ់រ៉ុកកែតនិងគ្រាប់កំភ្លើងធំជាដើមកាលពីខែមករាឆ្នាំ2024សេតវិមានបានឲ្យដឹងថារុស្ស៊ីបានចាប់ផ្ដើមប្រើប្រាស់មីស៊ីលប៉ាលីស្ទិករយៈចម្ងាយខ្លីប្រភេទ Evasion 11A វាយប្រហារលើអ៊ុយក្រែនដែលគ្រឿងសព្វាវុធប្រភេទនេះត្រូវបានផលិតដោយកូរ៉េខាងជើងសូមបញ្ជាក់ថាទោះបីជាមានការចាប់ប្រកាន់ជាច្រើនហោហែយ៉ាងណាក៏ដោយក៏សម្ព័ន្ធមិត្តទាំងពីរបានបដិសេធមិនព្រមទទួលស្គាល់ការដោះដូរគ្រឿងសព្វាវុធទាំងអស់នេះឡើយប្រជាមិត្តជាទីមេត្រីកូរ៉េខាងជើងលួចឆ្លងចូលតំបន់គ្មានយោធាហើយខ្លះជនមានផ្ទុះអោយរបួសជាថ្មីម្ដងទៀតនៅក្នុងខែមិថុនានេះទីហានកូរ៉េខាងជើងបានលួចឆ្លងចូលបន្ទាត់ព្រំដែនយោធាហើយត្រូវបានកូរ៉េខាងត្បូងធ្វើការបាញ់ព្រមាននេះបើយោងតាមសេចក្តីរាយការណ៍របស់អគ្គលេខាធិការចម្រុះ JCS របស់ក្រុងសេអ៊ូលនៅថ្ងៃទី18ខែមិថុនាឆ្នាំ2024កូរ៉េខាងត្បូងថាមានទីហានប្រមាណ20ទៅ30នាក់របស់កូរ៉េខាងជើងបានលួចឆ្លងចូលប្រហែល20ម៉ែត្រនៅក្នុងតំបន់គ្មានយោធាដែលជាព្រំដែនខណ្ឌចែករវាងកូរ៉េទាំងពីរ JCS បានប្រាប់ថាក្នុងការបំពេញលើកនេះមានទីហានកូរ៉េខាងជើងមួយចំនួនត្រូវបានជន់គ្រាប់មីនទូឲ្យរងរបួសដោយហេតុថានៅតំបន់គ្មានយោធានេះមានការបង្កប់មីនជាច្រើនគ្រាប់ណាស់ដោយរដ្ឋាភិបាលប្រទេសទាំងពីរដើម្បីធ្វើជាខែលការពារទឹកដីរៀងៗខ្លួនយ៉ាងណាមិញកូរ៉េខាងត្បូងបានបញ្ជាក់ថាការបំពេញនេះទំនងជាកាត់ឡើងដោយអចេតនាប៉ុណ្ណោះតែទោះបីជាយ៉ាងនេះក្តីក្រុងសេអ៊ូលត្រូវតែធ្វើការបាញ់ព្រមានជាដាច់ខាតកន្លងមកគេតែងតែឧស្សាហ៍សង្កេតឃើញយោធាកូរ៉េខាងជើងមានសកម្មភាពជារឿយៗនៅតាម
នៅតាមបន្ទាត់ព្រំដែនដោយជាការដាក់ពង្រាយទីហាននិងការបង្កប់គ្រាប់មីនបន្ថែមជាដើមក្រុងសេអ៊ូលនិយាយថាទង្វើទាំងនេះគឺជាផ្នែកនៃការខំប្រឹងប្រែងរបស់កូរ៉េខាងជើងដើម្បីរឹតបន្តឹងការគ្រប់គ្រងនៅតាមបន្ទាត់ព្រំដែនក៏ដូចជាការទប់ស្កាត់មិនឲ្យប្រជាជនរបស់ខ្លួនរត់ចូលប្រទេសចូលក្នុងទឹកដីកូរ៉េខាងត្បូងសូមបញ្ជាក់ថាកូរ៉េទាំងពីរនៅតែស្ថិតក្នុងភាពថ្នឹងថ្នាក់និងគ្នាមិនដាច់ស្រេចសោះឡើយបើទោះបីជាមានបទចុះបាញ់ដើម្បីបញ្ចប់ចំនួនឆ្នាំ1950ដល់ឆ្នាំ1953ក៏ដោយតំបន់គ្មានយោធាគឺជាព្រំដែនរឹងមាំមានប្រវែង250គីឡូម៉ែត្រនិងទទឹងផ្លូវ4គីឡូម៉ែត្រដែលហែកចែកកូរ៉េទាំងពីរហើយក៏ជាកន្លែងដែលបានដាក់បង្កប់មីនច្រើនបំផុតមួយផងដែរនៅលើពិភពលោកប្រជាមិត្តជាទីមេត្រីរុស្ស៊ីបញ្ចេញវីដេអូអួតពីសមត្ថភាពដ្រូនរបស់ខ្លួនអាចបន្តមនុស្សនិងបាញ់មីស៊ីលយោធារុស្ស៊ីកំពុងសាកល្បងនៅសមត្ថភាពដ្រូនរបស់ខ្លួនសម្រាប់ប្រើប្រាស់នៅក្នុងសង្គ្រាមប្រយុទ្ធជាមួយអ៊ុយក្រែនគិតចាប់ពីខែមករាឆ្នាំ2024មកទល់នឹងពេលនេះក្រសួងការបរទេសរុស្ស៊ីបានបង្ហោះវីដេអូនៅលើបណ្ដាញសង្គមបង្អួតពីដ្រូនចំនួន2ប្រភេទហើយដោយដ្រូនថ្មីចុងក្រោយនេះអាចបន្តមនុស្សនៅលើអាកាសបានដ្រូនខ្នាតធំរបស់រុស្ស៊ីត្រូវបានគេឲ្យឈ្មោះថា Piran រុស្ស៊ីថាដ្រូនប្រភេទនេះមានស្លាបចំនួន8ត្រួតលើគ្នាហើយមានសមត្ថភាពបន្តបានរហូតដល់200គីឡូក្រាមឯណោះដែលអនុញ្ញាតឲ្យរដ្ឋាភិបាលក្រុងមូស្គូអាចដឹកជញ្ជូនសម្ភារៈយោធាទៅជួរមុខបានយ៉ាងងាយជាពិសេសគឺជំនួយផ្នែកវិទ្យាសាស្ត្របន្ថែមពីនេះវាក៏ទំនងជាអាចដឹកក្រុមទាហានរុស្ស៊ីដើម្បីលួចវាយឆ្មក់ទ្រង់ទ្រាយតូចលើអ៊ុយក្រែនផងដែរដ្រូនមួយប្រភេទទៀតដែលធ្លាប់បង្ហាញកាលពីដើមឆ្នាំគឺជាប្រភេទដ្រូនដែលមានស្លាបចំនួន4មានបំពាក់ប្រព័ន្ធប្រឆាំងគ្រាប់មីស៊ីលរត់ក្រោកហើយវាមានសមត្ថភាពអាចបាញ់ទាំងនៅលើដីនិងពេលហោះលើអាកាសក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាដ្រូនទាំងនេះត្រូវបានប្រើប្រាស់បច្ចេកវិទ្យាផលិតនៅក្នុងស្រុកដោយមិនមានការចម្លងពីបរទេសនោះទេដ្រូន Piran របស់រុស្ស៊ីត្រូវគេចាត់ទុកថាជាគូប្រជែងនិងមានភាពស្រដៀងគ្នាច្រើនទៅនឹងដ្រូន Baba Yaga របស់អ៊ុយក្រែនយ៉ាងណាមិញរុស្ស៊ីបានអះអាងថាដ្រូនរបស់ខ្លួនមានសមត្ថភាពដឹកជញ្ជូនខ្លាំងជាងដ្រូនរបស់អ៊ុយក្រែនប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រែងលោមានពាក្យពេចន៍លើសលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា